បងធ្វើអាស័យក្រែគេធ្វើពីអាស័យបងប្អូនទាំងគ្នានេះបងប្អូនទាំងគ្នាអើយបាទអាស័យបងប្អូនទាំងគ្នាបាទគេធ្វើអីបានគ្រប់យ៉ាងមែនតើបងប្អូនទាំងគ្នាបាទមិនថាជាស្វែកឆាមិនថាជាស្ដីទេបងប្អូនទាំងគ្នាបាទគេធ្វើពីអាស័យបងប្អូនទាំងគ្នាបាទនេះបងប្អូនមើលនេះបងប្អូនបាទទៅសពមែនតើបងប្អូនទាំងគ្នាធ្វើបានគ្រប់យ៉ាងតែហ្មងបងប្អូនអាស័យបងប្អូនទាំងគ្នាបាទវិជ្ជាបងប្អូនទាំងគ្នាបាទហីបងប្អូនហ្នឹងបាទកុំហើហើយបងប្អូនទាំងគ្នាអាស័យបងប្អូនទាំងគ្នានេះគឺកំពុងចាប់ដើមកាត់អគេធ្វើបាល់បងប្អូនទាំងគ្នាបាទអីទំនងមែនតើបងប្អូនទាំងគ្នាបាទគេកាត់ធ្វើបាល់ធ្វើអីគេគូសកាឡាគូអីស្អាតទៀតណាបងប្អូនទាំងគ្នាបាទនេះគឺជាគួរអាស័យបាទតែមកគេកាត់ធ្វើអីគេបងប្អូនទាំងគ្នាបាទគេគឺកលឹងបាទបន្ទាប់ពីកលឹងអីមកអូគេធ្វើចានណាបងប្អូនទាំងគ្នាមានក្បាច់មានក្បូរទេបងប្អូនទាំងគ្នាបាទយ៉ាបងប្អូនទាំងគ្នាបាទគេធ្វើសបែកជើងណាបងប្អូនបាទហ៊ីបងប្អូនហើយឡយមែនដែរបងប្អូនទាំងគ្នាបាទកន្លែងទៅនេះគេរោលភ្លើងមកបាទអាស័យគេរោលភ្លើងអូគេធ្វើកៅអីបងប្អូនបាទអ្នកបាទទំនងមែនតើបងប្អូនទាំងគ្នាបាទអាស័យធ្វើបងប្អូនទាំងគ្នាធ្វើបានគ្រប់យ៉ាងបងប្អូនទាំងគ្នាធ្វើអីគេធ្វើកើតដែរបងប្អូនទាំងគ្នាណាបាទឲ្យតែគេប៉ិនធ្វើគាត់តែយើងអត់ចេះធ្វើទេបងប្អូនទាំងគ្នាបាទធ្វើមិនកើតបងប្អូនទាំងគ្នាបាទនេះបាទចំណែកឌីរីនេះវិញធ្វើជាកត្រងទីគេបងប្អូនទាំងគ្នាណាបាទអ្នកនេះគឺជាកន្ត្រងដែលគេធ្វើដុសអុយបងប្អូនទាំងគ្នាត្រងវិញគេធ្វើត្រងប្រហុកបាទនេះគេចោះមកបាទគេចោះធ្វើអីបងប្អូនទាំងគ្នាបាទគេសម្អាតវាឲ្យស្អាតសិនណាបងប្អូនទាំងគ្នាបាទមើលទេបងប្អូនអូបាទឡយណែបងប្អូនទាំងគ្នាបាទមើលបងប្អូនអីបងប្អូនហើយសុបកែច្នៃហ៎បងប្អូននេះសម្រាប់គេដាក់បាយដាក់អីក៏បានដែរស្រួលបងប្អូនទាំងគ្នាបាទអាស័យបងប្អូនទាំងគ្នាធ្វើបានគ្រប់ម៉ូតគ្រប់ម៉ាបងប្អូនទាំងគ្នាបាទនេះគឺជាឬអថ្នាំងថ្នាំងវាបងប្អូនទាំងគ្នាគេយកមកខាត់មកគេធ្វើពេងស្អាតមែនដែរបងប្អូនទាំងគ្នាអីបងប្អូនហើយបាទនេះបងប្អូនទាំងគ្នាមើលហើយបងប្អូននេះធ្វើបានគ្រប់យ៉ាងបងប្អូនទាំងគ្នាបាទមិនថាជាអីទេបងប្អូនទាំងគ្នាឲ្យតែគេធ្វើបាទបងប្អូនទាំងគ្នាណាបាទនេះគេធ្វើសម្រាប់ធ្វើឲ្យទៅផ្សេងទៀតបាទលយមែនតើបងប្អូនទាំងគ្នាបាទនេះគេសក់ឲ្យស្ដើងមកសម្រាប់គេធ្វើខ្សែវិញអឺគេក្រងបាទនេះអីបងប្អូនបាទត្រង់គេធ្វើអីទៀតនេះនេះបងប្អូនគ្នាណាបាទមានក្បាច់មានក្បោគេណាអូបងប្អូនលយមែនតើបាទអីសពមែនតើបងប្អូនគ្នាបាទមើលធ្វើផ្ទះអីធ្វើអីក៏បានដែរបងប្អូនទាំងគ្នាបាទលយមែនតើបងប្អូនទាំងគ្នាបាទដើមអាស័យបងប្អូនទាំងគ្នាបាទនេះមើលហើយបងប្អូនទាំងគ្នាបាទទំនងមែនតើស្រួលទៀតបងប្អូនទាំងគ្នាបាទស្អាតទៀតហើយក៏យើងយកទៅលក់ក៏បានថ្លៃដែរបងប្អូនទាំងគ្នាបាទបន្ទាប់ទៅទៀតដល់ស្លឹកត្នោតបងប្អូនទាំងគ្នាស្លឹកត្នោតក៏គេធ្វើឲ្យបានដែរបងប្អូនទាំងគ្នាបាទនេះបាទនោះដៃបងប្អូនទាំងគ្នាដៃលឿនមែនតើបងប្អូនទាំងគ្នាណាបាទដៃលឿនមែនតើនេះទេគេដូចចូលអីបងប្អូនហើយបាទសពបងប្អូនទាំងគ្នាបាទទេសគេបងប្អូនទាំងគ្នាគេធ្វើអីគេចេញហើយណាបាទនេះរឹសអូអានេះគេធ្វើដូចជាវែកបងប្អូនទាំងគ្នាដូចជាវែកឌូបាយដូចអីចឹងបងប្អូនទាំងគ្នាណាបាទនេះអីបងប្អូនទាំងគ្នាបាទទំនោកស្អាតមែនតើអីបងប្អូនទាំងគ្នាលយហ៎បងប្អូនលយបាទដល់បងប្អូនទាំងគ្នាបាទអាស័យបងប្អូនទាំងគ្នាបាទគេធ្វើអីបានគ្រប់យ៉ាងតែបងប្អូនទាំងគ្នាបាទអាស័យបងប្អូនទំនងមែនតើបាទគេធ្វើអីបានគ្រប់យ៉ាងតែម្ដងបងប្អូនទាំងគ្នាបាទថាតែយើងអត់ចេះឆ្នៃតើបងប្អូនទាំងគ្នាបើយើងចេះឆ្នៃធ្វើបានគ្រប់យ៉ាងតែហ្មងបងប្អូនទាំងគ្នាបាទស្រួលមែនតើបងប្អូនទាំងគ្នាអាស័យបងប្អូនទាំងគ្នាបាទអីតុក្រែកៅអីអីស្អីធ្វើកើតទាំងអស់បងប្អូនទាំងគ្នានេះគឺជារបៀបដែលគេតទៅយោបងប្អូនបាទនេះគេតទៅយោបងប្អូនទាំងគ្នាមិនចាប់បាក់កាវចាំអីទេបងប្អូនទាំងគ្នាបាទរបៀបដែលគេតបាទសាមញ្ញសាមញ្ញទេស្រួលស្រួលទេបងប្អូនទាំងគ្នាបាទគេកាត់អាខ្លីបានគេកាត់មកចំហៀងមកហើយគេដាក់អាប្រាប់រឹតខ្សែភ្លើងបងប្អូនបាទនេះគេទាញអញ្ចឹងឯងមកគេទាញម្ដងតិចម្ដងតិចម្ដងតិចហ្នឹងបងប្អូនបាទរួចហើយគេយកមួយទៀតយកមកដាក់ភ្ជាប់គ្នាអញ្ចឹងឯងមកបាទគេយកមកដាក់ភ្ជាប់គ្នាអញ្ចឹងឯងមកគេកាត់អាមិញតែចោលហើយគេរឹតអានេះមួយទៀតបាទនេះបងប្អូនទាំងគ្នាអីលោមែនទេបាទនេះគឺជារបៀបដែលគេចងអឺខ្សែដូចជាគេចងអីបងប្អូនទាំងគ្នាដែលយើងមិនចេះចងអីមើលវិធីសាស្ត្រដែលគេចងរឹតឲ្យណែនបានបងប្អូនទាំងគ្នាបាទនេះគឺជាវិធីសាស្ត្រដែលគេប្រាប់ដែលយើងរុំស្គុតរុំអីអាប្រណាជាជារុំស្គុតរុំអីរុំកើតបងប្អូនទាំងគ្នាបាទគេប្រាប់វិធីសាស្ត្រដែលយើងគេរុំបងប្អូនបាទយើងដាក់មានកូនឈើមួយមកបាទគេកូនឈើតែវាស្គុតយើងធំពេកណាបងប្អូនបាទនេះវិធីសាស្ត្រគេគេរុំបងប្អូនទាំងគ្នាបាទ ស្រួលបងប្អូនទាំងគ្នាអាចធ្វើពិធីសាស្ត្រនេះបានកន្លែងណាឆ្អៀតឆ្អៀតអីដែលយើងអឺលុកអាដុំស្គតដោយអត់ចូលអីយើងអាចធ្វើពិធីសាស្ត្រនេះបានបងប្អូនទាំងគ្នាសាមញ្ញមែនទែនបាទនេះគឺជារបៀបដែលគេគេតភ្លើងបងបាទនេះគេតភ្លើងបាទមើលឲ្យហើយបងប្អូនទាំងគ្នាដែលជាងភ្លើងបងប្អូនទាំងគ្នាមើលឲ្យហើយបងប្អូនទាំងគ្នាបាទពិធីសាស្ត្រដែលគេតបាទសាមញ្ញមែនទែនបងប្អូនទាំងគ្នាស្រួលទៀតបាទបងប្អូនមើលឲ្យហើយនេះច្បាច់ឲ្យមកកុំអោយវារបូតបងប្អូនទាំងគ្នាបាទនេះគេមានអាក្លៀកគេ2 3ក្លៀកអញ្ចឹងឯងគេច្បាច់វាបងប្អូនទាំងគ្នាបាទលយមែនទែននេះគឺជាពិធីសាស្ត្រដែលគេតបងប្អូនទាំងគ្នាមើលចាំមើលទីទៀតបងប្អូនទាំងគ្នាគេដាក់កាវបាទនេះក្បាញ់កាវស្អីគេនេះបងប្អូនបាទគេលយគេបងប្អូនតែចាំបាក់វាយឌីកូបងប្អូនទាំងគ្នាបាទមានតែអាខ្សែដែលគេរឹតខ្សែភ្លើងនេះបងប្អូនបាទលយមែនទែនបងប្អូនទាំងគ្នាបាទនេះគេរឹតយ៉ាងឯងមកដែលគេដាក់កាវវិញគេដាក់កាវគេដាក់មកគេរឹតហេលយមែនតើបងប្អូនទាំងគ្នាបាទហីស្រួលបងប្អូនទាំងគ្នាស្រួលបាទធ្វើពិធីសាស្ត្រនេះស្រួលបងប្អូនទាំងគ្នាយើងមិនចាំបាក់យកឌីកូលឲ្យវាយទៅដៃត្រូវជើងបងប្អូនទាំងគ្នាគេមានតែខ្សែរឹតខ្សែភ្លើងមកនឹងកាវបន្តិចមកបងប្អូនទាំងគ្នាបាទសាមញ្ញសាមញ្ញទេបងប្អូនទាំងគ្នាបងអត់អាចធ្វើទៅធ្វើតាមគេស៊ីសាសគេនេះបានបងប្អូនទាំងគ្នាបាទនេះបងប្អូនយើងកាត់ចុងវាចោលណាបងប្អូនទាំងគ្នាបាទយើងកាត់ចុងវាចោលអញ្ចឹងអីមកបាទគេនេះបងប្អូនទាំងគ្នារឹងមើមមិនគេមែនស្រួលបងប្អូនបាទនេះគឺជាពិធីសាស្ត្រដែលអាតាមជ្រុងដើម្បីវាបាក់វាបែកបងប្អូនទាំងអស់គ្នាបាទគេអាចយកមកកែច្នៃគេបិទឲ្យវិញបានអូបងប្អូនទាំងគ្នាបាទនេះបាទចាំមើលតែជ្រុងឡើងស្អាតតែបងប្អូនទាំងគ្នាបាទវាគេដែលចាំមកតុកឲ្យវារឹងគេខាត់មកគេលាបពណ៌វាដូចគ្នាបងប្អូនទាំងគ្នាមើលមួយផ្លេតទៅស្មានតែតែមួយបងប្អូនទាំងគ្នាការពិតគេច្នៃបាទស្លូយមែនតើបងប្អូនទាំងអស់គ្នាហើយគឺស្រួលទៀតបងប្អូនទាំងគ្នាបាយបងប្អូនអ្នកដែលគេប៉ិនកែច្នៃប្រឌិតបងប្អូនទាំងគ្នាអាតាណាខាតតិចតួចអីបងប្អូនទាំងគ្នាគេច្នៃចេញបងប្អូនទាំងគ្នាបាយប្រសពមែនតើបងប្អូនទាំងគ្នាណាបាទបាទនេះគឺជាពលាកបងប្អូនទាំងគ្នាដែលគេខាងខ្ញុំហៅពលាកដែលខាងអ្នកទាំងគ្នាដឹងគេហៅអីគេទេបាទក្រុមគេហៅដៃបាប់អីអីហ្នឹងនឹងដែរបងប្អូនបាទគឺហៅគេយកមកកាត់បាទគេកាត់រួចហើយគេយកអាដែកកប៉ែតមួយនិងដែកកម៉ោលប្រហោងមួយមកគេចោះបាទអ្នកគេចោះចឹងឯងបាទគេចោះទៅគេវាយសិនឲ្យវាស្នាមយើងចោះស្រួលហ្នឹងបងបាទអ្នកគេហៅគេចោះទលុះវាហ្នឹងបងចោះឲ្យមានមុខរួនណាបាទអ្នកមើលគេធ្វើអីគេទៀតបងប្អូនទាំងគ្នាបាទអ្នកគេចោះឲ្យជួនពីរជាងមកបាទគេមានណាម៉ែត្រនេះគេបងប្អូនទាំងគ្នាអ្នកគេវើសប្រឡោះចឹងឯងបាទគេកាត់គេចោលមកកាត់អាប្រឡោះដែលគេគូសមិញហ្នឹងបងប្អូនបាទហើយគេសួរអាផ្លែដែកដាប់បញ្ចូលបាទហើយគេគូសកនុះដើម្បីគេផ្សារហ្នឹងគេស្វានដាក់បាទគាត់តែធ្វើរួនអាកន្លែងដែកនេះបងប្អូនគឺគេចាប់កូនប្រឡងបាទហើយគេដាក់មកសឿមានមសឿមានអីដាក់ទៀតហ្នឹងបងប្អូនបាទគេមានមសឿបាទនេះគេយកអាខ្ចៅនេះទប់គេផ្សារភ្ជាប់បាទមើលគេធ្វើអីបងប្អូនគ្នាបាទគេគេគូសបាទគេគូសកនុះហ្នឹងបងបាទនេះគេគូសចេះបាទនេះបងនេះទំនងមែនតើបាទមើលគេធ្វើបងប្អូនគ្នាតែគេចេញវារុករាងចេញស្អីគេបងប្អូនគ្នាចាំតាមដានមួយខ្ញុំដល់គ្នាម្ដងបាទនេះរួចហើយគេដាក់មកចាឯងបាទប្លែកទេបងប្អូនគ្នាបាទរៀបប្លែកមែនតើបងប្អូនបាទច្រើនក្លៀកច្រើនតង់បងប្អូនគ្នាបាទសាមញ្ញដែរបងប្អូនគ្នាបាទយើងពិបាកដែរអ្នកមុំមុំធ្វើមិនចេញណាបងប្អូនគ្នាបាទចាំមើលតែគេធ្វើសិនបងប្អូនគ្នាគេធ្វើចេញចេញគេកាត់តែប្រឡោះទាំងមកគេមានប្រឡងគេដាក់ពីរទៀតបងប្អូនគ្នាបាទគេផ្សារភ្ជាប់គ្នាមកបាទគេផ្សារថ្មីឲ្យជាប់បងប្អូនគ្នាបាទអូដាក់ប្រឡោះមួយទៀតអ៊ីសបងប្អូនគ្នាច្រើនមែនតើបងប្អូនគ្នាសុកស្មាញដែរបងប្អូនបាទគេដាក់ដៃអាដៃអាដៃម៉ូទ័រយើងបងប្អូនគ្នាបាទអ្នកដៃម៉ូទ័រស្វានរបស់យើងអូបងប្អូនគ្នាបាទទៅនោះគេធ្វើអាអាស្វានហ្នឹងបងប្អូនគ្នាបាទធ្វើស្វានបុកស្វានអីហ្នឹងមកចាំមើលបងប្អូនគ្នានេះគេរឹតអាក្បាលស្វានចេញមកណែនក៏គេដាក់អាម៉ូទ័រនេះអូគេបុកអាស្វាននេះគឺបុកអត់កើតទេបងប្អូនគ្នាបាទស្វាននេះគឺយើងបុកអត់កើតទេបាទគេច្នៃធ្វើជាបុកកើតបងប្អូនគ្នាបាទបុកដើមឈើកាត់ដើមឈើកាត់អីសរួចឈើស្រីអីបងប្អូនគ្នាបាទអីបងប្អូនគ្នាស្រួលអាម៉ូទ័រស្វានយើងនេះអានេះ គេបានតបាញ់វិសបានអីទេបងប្អូនទាំងគ្នាគេយើងបុកអត់កើតទេណាបងប្អូនទាំងគ្នាគេយកមកឆ្នៃបុកអញ្ចឹងបងប្អូនទាំងគ្នាវាយ៉ាលយមកគេបងប្អូនទាំងគ្នាស្រួលមែនទែនបាទបងប្អូនអាចធ្វើវិធីសាស្ត្រតាមគាត់ដែលបាទបងប្អូនយើងដែលមានស្វានណាបេស្វានបុកបាទយើងអាចធ្វើវិធីសាស្ត្រតាមគាត់នេះបាទបងប្អូនទាំងគ្នាបាទសាមញ្ញមែនទែនស្រួលទេបងប្អូនទាំងគ្នាបាទអត់មានពិបាកដៃទេបងប្អូនទាំងគ្នាបាទលយមែនទែនបងប្អូនទាំងគ្នាអាស្វានក្រហមយើងណាអាស្វានយើងបាញ់ខ្សៅអីអីបងប្អូនទាំងគ្នាបាទយើងបុកអត់កើតទេបងប្អូនទាំងគ្នាបាទទោះតែគេចេះឆ្នៃមិនបុកកើតបងប្អូនទាំងគ្នាស្រួលមែនទែនបងប្អូនទាំងគ្នាបាទបងប្អូនយើងទាំងគ្នាបាទវីដេអូក៏មានតែប៉ុណ្្នឹងឯងដែរបងប្អូនទាំងគ្នាបាទបងប្អូនទាំងគ្នាតាមដាននៅលើ Facebook សូមពុកម៉ែបងប្អូនទាំងគ្នាបាទជួយ follow page របស់ខ្ញុំអ្នកមួយផងបាទបើពុកម៉ែបងប្អូនទាំងគ្នាតាមដាននៅលើ YouTube បាទកុំភ្លេចចូលទៅ subscribe channel របស់ខ្ញុំអ្នកមួយផងបាទដើម្បីទទួលបានវីដេអូ reaction ថ្មីៗពីខ្ញុំបាទទាំងអស់គ្នាតែម្ដងបាទសូមជម្រាបលា bye bye ជួបគ្នានៅវីដេអូក្រោយទៀតបងប្អូនបាទ។